តាកណារីលោកតាទៅភូមិវិញហើយមិនអីទេចៅឯងក៏មកយោហើយដែរលោកពូខ្ញុំទៅដែរអង្ពូបើពួកឯងចង់ទៅក៏ទៅចុះកណារីលោកតាប៉ុន្តែពួកឯងត្រូវតែចេះស្រឡាញ់គ្នាកណារីលោកតាកណារីលោកតាកណាតាឲ្យឯងប៉ុន្តែដល់ផ្ទះចាំបើកកណារីលោកតាអូជិះដល់ហើយនៅខាងមុខនេះពើទៅដល់ខ្ញុំសុំឆៃកោមកក្បាលឆៃកោនេះស្រុកគេវាយពោះពោះណាអញ្ចឹងពួកខ្ញុំបាននៅឆៃអូភូមិនោះគេឆៃតែសាច់មាន់សាច់ទាសាច់ជ្រូកអូឆ្ងាញ់ឆ្ងាញ់ណាអូខ្ញុំចង់ឆៃណាប៉ាប៉ាអឺសុំវិញណាគេស្រែកយីគេតោះទៅមើលទៅមើលទៅមើលជួយផងជួយផងមិនសាច់ពោះតាជួយខ្ញុំផងពោះធំណាស់ខ្ញុំទៅមើលកើតទេអ្នកទាំងពីរថយក្រោយសិនឯងឆាប់ទៅវិញយើងមិនចង់សម្លាប់ឯងទេបាទឯងអ្នកបង្ខំយើងណាដោះបងដោះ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 ជាមិត្តភក្តិដ៏ល្អរបស់ខ្ញុំតាំងពីតូចមកហ៎អូចុះខ្លួនឯងអត់ចម្លែកទេចម្លែកអីខ្ញុំមនុស្សតាណែក្មួយមិញអើយអីគេនឹងមិញនេះគឺមនោកូកូអីគេមនោកូកូមនោកូកូគឺជាតែផ្លែឈើលេងជាមួយចាហួយឆ្ងាញ់ណាស់ណាពេលយើងក្លៀមបាយឆៃចំនួនក៏បានដែរព្រោះវាមានការចាហួយធ្វើយើងឆ្អែតខ្ញុំចង់ឆៃណាស់ខ្ញុំចង់ឆៃណាស់ខ្ញុំក៏ចង់ដែរមានគ្រប់គ្នាណាស់តែផ្លែឈើលីជាមួយចាហួយមណោក៏ក៏មាន5ជាតិតាជារសជាតិផ្លែក្រូចរសជាតិផ្លែមណោរសជាតិផ្លែដំបងមកចូលរសជាតិត្រសាស្រូវនិងរសជាតិផ្លែស្ទ្របេរីឆ្ងាញ់ម្ល៉េះមានរសជាតិជូរអែមនេះខ្មួយឯងដឹងឯងទឹកផ្លែឈើលីជាមួយចាហួយមណោក៏ក៏ឆៃបានទាំងចាស់ឆៃបានទាំងក្មេងព្រោះមានជាតិស្ករតិចហើយជាផលិតផលរបស់ប្រទេសថៃអ្នកបងប្អូនឆៃច្រើនមិនក្រៅខ្លួនទេខ្ញុំជួយចិត្តមណូកូកូខ្ញុំជួយចិត្តមណូកូកូខ្ញុំក៏ជឹងដែរតែផ្លែឈើលីជាមួយចាហួយមណូកូកូនាំចូលផ្លែមកដែរក្រុមហ៊ុន TSM Group សម្រាប់អាជីវករចောက်កំងទឹកផ្លែឈើលីជាមួយចាហួយមណូកូកូបាទដំណរីសពតំណែងតំណងតាមលេខទូរស័ព្ទនេះអញ្ចឹងចង់ខ្មោចទៅភូមិណាអូខ្ញុំទៅភូមិជើងអូយវៀងគ្នាបាត់មិញទៅភូមិត្បូងថ្ងៃឯងមកវាតោះអូតោះតោះតោះអញ្ចឹងមិញទៅសិនណាខ្មួយបាត់មិញអរគុណច្រើនណាស់ដែលបានឲ្យទឹកមនោកូកូខ្ញុំឆៃមិនអីទេខ្មួយតោះឲ្យវាពួកឯងសម្លាប់ប្តីយងយងនឹងសម្លាប់ពួកឯងវិញហេតុអីបានលោកតាមិនឲ្យបើកតាមផ្លូវខ្ញុំពិតជាចង់ដឹងដល់ហើយនេះ
គូបើកអត់ណាបងប្អូនបើកទៅវាមិនដែរស្អីទេវ៉ាវនឹងឡាប់មាសតាបានមន់មកពីណាចាប់ក្នុងព្រៃហើយឆ្អិនណាឆ្អិនហើយអីពួកអាចដុតលឿនមែនណែចន្ទ្រាខ្ញុំឲ្យខ្ញុំមិនឆៃអាហារទេជាពិសេសសត្វហេតុអីព្រោះខ្ញុំកាន់សិលហើយរយៈពេល1វស្សានេះខ្ញុំមិនឆៃអាហារទេដើម្បីខ្លាចជាមនុស្សពេញលេងអូអញ្ចឹងខ្ញុំឆៃណាចាខ្ញុំថាបងតែល្មមយើងនឹងសម្លាប់ឯងតេតេយើងដាច់ពូនឯងអូនឹកឃើញហើយជួយផងជួយផងគ្មានអ្នកណាជួយនឹងឯងទេឆាប់ចេញទៅប្រៃបាន
ឆៃហើយមកនេះបានឆៃទៀតមានចាហួយដងហើយមានសាច់ផ្លែឈើក្នុងនោះទៀតយកវាឆ្ងាញ់អើឆ្ងាញ់អំស្រីអំស្រីនេះអេមឺតមកក្រៅកុំខ្លាំងពេកនេះហ่ะជាគូត្រដាក់របស់យើងដាក់ទៅនឹងយេយើងគ្រប់ត្រូវតិចទៀតងាត់ទាំងអស់ពួកឯងខ្ញុំនឹងបំពើឯងណាពុកមាត់ក្រាស់ម្លេះហើយមិញកោខ្ជិលមានពុកមាត់ក្រាស់អញ្ចឹងគេថាស្រីចង្អាយអ្នកណាថាអីថាទៅកុំឲ្យតែបងប្អូនឯងថាខ្ញុំនឹងឯងអ្នកថាធ្វើអញ្ចឹងបានទៀតកាត់ចិត្តទៅខ្ញុំស្រឡាញ់ចន្ទ្រីហើយអូ my god នឹងឯងច្បាស់ជាស្រាប់មិនខាន់មកទៅដើមប្រុសយ៉ាងចាំយើងជួយវ៉ៃនឹងយេវ៉ាន់ហាមប៉ះពាល់ចន្ទ្រីដាច់ខាតឆាប់ចាញ់ទៅណានីស្វាត់ចង់បានលុយហ៎យីលុយហើយណែនាំចង់បានវ៉ៃបើឯងចង់បានលុយធ្វើកិច្ចការយើងមួយកិច្ចការអីក៏យើងធ្វើបានដែរមើលសាច់ដុំអូយដូចនំសមនឹងអើយធ្វើបានសម្រេចហ៎មើលសៅយកដូចឈួតអូនឹកឃើញហើយណាបងប្អូនណាបងប្អូនតន្ត្រីណាបងប្អូនចាតន្ត្រីណាបងប្អូនអូយើងនឹងស៊ីពួកឯងអីអណាស់ឯនាងចន្ទ្រីនឹងហើយធ្វើឲ្យសំចិត្តយើងណាទុកចិត្តចោះធ្វើអីធ្វើទៅយើងចាំមើលខោមឯងមករស់ស្លាប់ទៀតហើយហ៎សំដីធ្លោះទៀតណោះអូយកំឡាំងខ្លាំងរបស់គេមែនពូពូពូអាពូពូតែម្នាក់ទេមកដាក់កូនស្វាកូនខ្លាទៅណាអញ្ចឹងដូចលឺស្លេងយ៉ាងយេហប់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 ពូស៊ីមនុស្សពូស៊ីមនុស្សពូអីចាំត្រីប្រពន្ធខ្ញុំហ្នឹងអត់តែវាជាព្រៃពូកុំជឿបងតើពួកវាបង្ខំខ្ញុំទេបានហើយនឹងព្រៃពូលោកតាឈប់កុហកគេទៀតទៅសម្លាប់ប្តីយើងយើងនឹងសងសឹកពូធំណាពូនឹងឲ្យស៊ីមនុស្សមិនគេជីព្រៃពោះចុះចន្ទ្រានៅណាលោកតាខ្ញុំនៅទីនេះចន្ទ្រាចន
ន្ទ្រាត្រូវព្រីពោះប្រើវីតាមីនឲ្យខ្លាំងទៅជាមេអំបៅអូខ្ញុំសង្ស័យយូរហើយលោកតាតាបានប្រាប់អញហើយថាកុំឲ្យបោកដំឡាប់មាសតាមផ្លូវកណាសុំទោសលោកតាអូនណែដូចជាបាត់កូនស្វានិងកូនខ្លាពួកគេត្រូវព្រីពោះស៊ីបាត់ហើយប៉ុន្តែមិនអីទេតាបានសង្គ្រោះពួកគេហើយហើយចុះឥឡូវពួកគេនៅណាលោកតានៅពេទ្យ emergency អូធូរទ្រូងតិចតាផ្លែឈើលីជាមួយចាហួយមណូកោកោ